Nick Taylor សូមរ៉ាប៊ីរៀបការទាំងនៅលើឆាកតែម្ដងបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺលើបណ្ដាញសង្គម Facebook របស់យើងថ្មីនេះគឺមានការចែករំលែកយ៉ាងខ្លាំងពីវីដេអូមួយដែលលោក Nick Taylor ជាមួយនឹងកញ្ញារ៉ាប៊ីដែលកំពុងតែផ្ទុះនៅលើបណ្ដាញសង្គមរបស់យើងនោះគឺលោក Nick Taylor បានសុំស្នេហ៍កញ្ញារ៉ាប៊ីនៅលើឆាកហើយនៅក្នុងកម្មវិធីនោះដែរក៏គេឃើញមានតារាជាច្រើនចូលរួមនៅយ៉ាងច្រើនកកតែម្ដងហើយមិនត្រឹមតែប៉ុណ្ណោះក៏មានបងប្អូនអ្នកដែលជា fan របស់រ៉ាប៊ីផ្ទាល់ក៏នៅក្នុងទីនោះផងដែរហើយនៅក្នុងព្រឹត្តិការណ៍នោះដែរគឺលោក Nick Taylor ដែលជាកីឡាករទាត់បាល់ជម្រើសជាតិកម្ពុជារបស់យើងគាត់បានដាច់ចិត្តសុំស្នេហ៍កញ្ញារ៉ាប៊ីទាំងដែរនៅលើឆាកតែម្ដងហើយពេលនោះដែរគឺកញ្ញារ៉ាប៊ីគាត់ក៏មិនបានប្រកែកនឹងការសុំស្នេហ៍របស់ Nick Taylor នោះដែរពោលគឺថាកញ្ញារ៉ាប៊ីបានព្រមទទួលចិញ្ចៀនពីលោក Nick Taylorហើយយើងចាំមើលទៀតថាតើចាំមើលអ្នកទាំងពីរនឹងចូលរោងការថ្ងៃណាបើកញ្ញារ៉ាប៊ីក៏ទទួលនៅចិញ្ចៀនហើយនោះដូចយើងបានដឹងហើយថាកញ្ញារ៉ាប៊ីនិងលោក Nick Taylor តែងតែបង្ហាញភាពស្និទ្ធស្នាលនៅតាមបណ្ដាញសង្គមជាពិសេសការលេងទៅវិញទៅមករបស់អ្នកទាំងពីរតាមកម្មវិធីនីមួយៗបីដូចជាស្និទ្ធស្នាលនឹងគ្នាយ៉ាងខ្លាំងឥឡូវនេះទើបលោក Nick Taylor សម្រេចចិត្តថាសូមស្នេហ៍កញ្ញារ៉ាប៊ីព្រមទទួលយកកញ្ញារ៉ាប៊ីធ្វើជាអនាគតអស់មួយជីវិតផងដែរមិនត្រឹមតែប៉ុណ្ណោះទេយើងចាំមើលដំណឹងល្អថាតើអ្នកទាំងពីរនឹងអាចចូលរោងការថ្ងៃណាព្រោះពួកគេប្រកាសជាប្រហែលមិនយូរទេនឹងអាចចូលរោងការឆាប់ផងដែរហើយគូនេះដែរបងប្អូនធ្វើឲ្យមហាជនយើងជាច្រើនមានការកោតសរសើរទៅនឹងអ្នកទាំងពីរយ៉ាងខ្លាំងទោះបីជាអ្នកទាំងពីរមានភាពស្និទ្ធស្នាលជាមួយនឹងគ្នាមែនហើយអ្នកទាំងពីរប្រើភាពស្និទ្ធស្នាលនោះបង្កើតបានជាទំនាក់ទំនងដ៏ល្អហើយក៏មានការសូមរៀបការពីលោក Nick Taylor ដែលធ្វើឲ្យកញ្ញារ៉ាប៊ីស្ទើរតែកាំងបេះដូងនៅលើឆាកតែម្ដងដោយសារតែនេះវាជាលើកទី1របស់កញ្ញារ៉ាប៊ីហើយក៏ជាលើកទី1របស់មនុស្សស្រីជាច្រើនដែលរំភើបយកអ្វីមកព្រឹបផ្ទឹមមិនបាននៅពេលដែលមនុស្សយើងស្រឡាញ់សូមស្នេហ៍យើងនៅមុខមហាជនដោយគ្មានការលាក់លៀមបែបនេះចំណាយយើងមានតែជូនពរទៅដល់លោក Nick Taylor និងកញ្ញារ៉ាប៊ីឲ្យកាន់តែមានភាពស្និទ្ធស្នាលនិងស្រឡាញ់គ្នាជារៀងរហូត